ព្ររត់ខ្មែរនៅលើដានដីកម្ពុជាក្រមខេតក្រមួនសបានប៉ះទង្គិចជាមួយអាញាធោះវៀតណាមគណៈពួកគេព្យាយាមចោទទៅធ្វើស្រៅលើដីធ្លាប់អាស្រ័យផលដែលអាញាធោះវៀតណាមហាមឃាត់នឹងរារាំងដែលកានេះធ្វើឲ្យប៉ះពាល់ដល់ពួកគេ100គ្រួសារលើទំហំដីជាង3000ហិកតា អគ្គលេខាធិការសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកស៊ើនចំជួនប្រាប់ VOD នៅថ្ងៃអង្គារនេះថាកាលពីថ្ងៃទី18ធ្នូអាញាធោបកក្រុមហ៊ុនវៀតណាមបានប្រើកម្លាំងជំរុះរោមសិបនាក់មករៀបរៀងមិនឲ្យពលរដ្ឋខ្មែរក្រមធ្វើច្រាយប្រាំងនៅលើដីស្រែរបស់ពួកគេនោះទេដែលបង្កឱ្យមានការប្រតប់ប្រតាយគ្នាលោកបានត្អូញថាវៀតណាមជាយីមគម្រាមគំហែងខ្មែរក្រម តាមរយៈប្រព័ន្ធតុលាការដើម្បីចាត់ប្រកាសនិងដើម្បីបំបាក់ស្មារតីកំឲ្យផ្នែកក្រមក្រោកទាមទារសិទ្ធជាម្ចាស់ស្រុកដនសាយើងនឹងស្រាមឲ្យពលរដ្ឋរនៅដោយសារតែធ្វើឲ្យស្រែចំការដើម្បីប្រមូលផលជាការសុខភាពមួយទាំងទាំងជីវិតកណាហាំគាត់ពលកត់បែបនេះគឺធ្វើឲ្យប៉ះប៉ាតន្យាជីវភាពរនៅរបស់ពលកត់ ស្រ្តីខ្មែរក្រម ينه ថត់នៅក្នុងហេតុការណ៍បះតង្គិចសមមិនបញ្ចេញឈ្មោះបានអះអាងថាអាញាធិបតីវៀតណាមបានហាមឃាត់ពួកគេមិនឲ្យอาศ័យផលលើដីនេះជាង២០ឆ្នាំមកហើយដោយសមអាងថាទុកដំរននោះធ្វើជាដែនអភិរក្សវាលស្មៅតុងកបាងនិងទុកជាដំរនអភិរក្សសត្វក្រៀលក្បាលក្រហមជាដើម ប៉ុន្តែគាត់ថាបំរាមនេះធ្វើឲ្យប៉ះពាល់ជីវភាពពួកគេយ៉ាងធ្ងន់ធ្ងរតើធ្វើឲ្យប្រជាពលរដ្ឋខ្មែក្រំប្រមាណជាង100នាក់នៅសុកព្រៃម៉េងខេត្តក្រមួនសបង្ខំចិត្តមកធ្វើស្រែដែលធ្លាប់អាស្រ័យផលតាំងពីដូនតានេះមកវិញប៉ុន្តែយើងដឹងធ្វើម៉េចគឺត្រូវតែក្លាក់ឈាមចាញ់ពីមាត់ហើយមិនដឹងធ្វើម៉េចទេឥឡូវនេះបើ៣ដីគេអាលំចកាត់ហើយយើងនៅក្រោមរត់ណាយគេ បាក់កែគ្មានរយយន្តធาะឲ្យយើងអត់យើងអត់មានបានអីទេខ្មួយបានតែត្រកទឹកពេកតើទៅនឹងរឿងនេះ VOD មិនអាចសុំការបកស្រាយពីស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាបានដល់ឡើយទេដល់ឡើយគិហាតពួររបស់រដ្ឋាភិបាលកម្ពុជានិងក្រសួងការបរទេសក៏មិនទាន់ឃើញប្រតិកម្មជុំវិញបញ្ហានេះនៅឡើយដែរអតីតតំណាងរាជគណៈបកសម្គ្រូជាតិលោកអ៊ុំសំអាតហៅទៅពើនេះថាជាតម្លាប់របស់អាជ្ញាធរវៀតណាមតែងតែធ្វើទុកបុកម្នេញលើប្រពរក្រមខ្មែរក្រោមជារៀងរហូតមក លោកបញ្ជាក់ថាបញ្ហានេះវាគួរដល់ពេលដែលរដ្ឋាភិបាលថ្មីកម្ពុជាជួយដោះស្រាយបញ្ហានេះដោយមានរៀងណាំវៀតណាមធ្លាប់ស្នើមិរិគណាំខ្មែរឲ្យជួយមើលថែរក្សាពរដ្ឋរបស់គេនៅលើទឹកដីកម្ពុជាផងដែរធ្វើរិខិតជាផ្លូវការទៅរដ្ឋាភិបាលវៀតណាមឲ្យគោរពសិទ្ធិរបស់ខ្មែរក្រមក្នុងនាមជាម្ចាស់ទឹកម្ចាស់ដីក្នុងនាមជា まあជឿជិតណាមកំណត់នៅទឹកដីកម្ពុជាក្រੋਂនឹងហើយអោយប្រធានវិបាណាមក្នុងគ្រប់សិទ្ធិផ្នែកក្រមស្របតាមតតិកាសញ្ញាអកាសហព្យាជាតិ ក្រៅពីនេះនៅថ្ងៃទី14ធ្នូឆ្នាំ2023អាជ្ញាធរគមន៍នីវៀតណាមបានក៏ហៅពលរដ្ឋខ្មែរកម្ពុជាក្រមចំនួន7នាក់ជាបន្តបន្ទាប់រួមមានអ្នកស្រីថាច់ធីហ្វីនថនលោកថាច់ងានិងលោកថាច់សៀជាដាមដែលចោទថាពួកគេបានកេងចំណេញសំណុសលើទឹកដីវៀតណាមនិងបំពេញលើសិទ្ធផលប្រយោជន៍ស្របច្បាប់របស់អង្គការຈັດតាំងរបស់វៀតណាមទឹកដីកម្ពុជាក្រមដែលវៀតណាមហៅថាគោសាំងស៊ីន មានផ្ទៃដីទំហំជាង67700គីឡូម៉ែត្រការ៉េមានចំនួន21ខ័ណ្ឌក្រុងត្រូវបានអាណានិច្គមបារាំងប្រគល់ដែនដីឲ្យរដ្ឋាភិបាលវៀតណាមត្រួតត្រាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949ដែលផ្នែកកម្ពុជាក្រមចាត់ទុកថាជាអង្គភាពខុសច្បាប់ តរិដីកម្ពុជាក្រមបច្ចុប្បន្ននេះត្រូវបានសាកគមផ្នែកកម្ពុជាក្រមបានប្រមាណថាមានព្ររតខ្មែរក្រមរស់នៅលើស7លាននាក់នៅលើទឹកដីកម្ពុជាក្រមមានវត្តអារាមព្រះពុទ្ធសាសនាថេរវាទចំនួន461វត្តក្នុងនោះខេត្តព្រះតា peang ដែលមានព្ររតខ្មែរក្រមរស់នៅច្រើនជាងគេមានវត្តសរុបជាង143វត្តហើយវត្តមាន weight ចំណាស់ជាងគេឈ្មោះថាវត្តសម្បូររាំងស័យកសាងនៅគ្រិសសករាជ373ស្ថនៅក្នុងស្រុកកំពង់ស្ពានខេត្តព្រះតា peang នៅកម្ពុជាក្រមវត្តអារាមត្រូវបានគេចាត់ទុកថាជាក្លៀងវប្បធម៌និងជាទីថែរក្សាការពីអតក្សញ្ញានរបស់ខ្មែរកម្ពុជាក្រមទាំងមូលខ្ញុំបាទប៉ុលសម្បត្តិ VOD